វីដេអូមួយនេះគឺយើងបានភ្ជាប់ជាមួយនឹងអំភ្លីនេះទៅធុងមកគូនោះហើយជាមួយនឹងសាប់ខាងឆ្វេងហើយនឹងសាប់ខាងស្ដាំហើយដែលសាប់នោះដូចបានបញ្ជាក់អញ្ចឹងបានគឺមានអំភ្លីនៅទាំងសងខាងហើយអញ្ចឹងសម្រាប់អំភ្លីនេះយើងអាចសាកតេសដំបូងជាមួយនឹងសាប់សិនបន្ទាប់មកទៀតបានយើងកាច់ឲ្យមកលេងជាមួយនឹងសងមកគូនេះបាទThank you.